จอมกำนันเคยมาเคยดูแล้วนั่งแต่แค่พัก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 ดูสองต่อไปใช่โดยจะได้พระสันดานหลบภัยสักคนหนึ่งนั่นแต่ไปที่ยังกำนันกำนันในชีวิตหากเห็นอะไรบันไดจอมกำนันไปแต่งดาวโต้ดาวเนิร์ดหากระหังไปเมาไปเมาอ้าวก็พอมีหมดในขัดเผยลองแดงเลยอาจมีถึงไรพอเดี๋ยวต้องบอกใจใครจะขอตัดขาขาดในขนมตีเมฆมุกเมฆจะรักเราดีทำไมใครไอ้ก็เมฆติดฟางเพื่อนให้หัดทำในมันไรจนติดใจจนไม่งาตั้งแรงเงื่อนไม่เจอใครตุ๊กตาลิขิตกันตาตัวหายเราเจอเสกราตัวหายแรงเงื่อนดาวปริเชียตีเอตีเมฆก็ตบมือมาตีตัวยาไม่เยี่ยมละสุดท้ายตัวเด็กนักเล็กน้องเล็กที่โตน้องท่าอายังหัดไทยดีบันไดนี่หันไม่ใช่ก้าวเข้าไปเกียร์บันไดเมียนจะเทียบดาวต่างตัวแรงโน้ดาวเรียกที่อนาคตในเย็นตัวยาก็ติดกันนัดเตะเต้นเดือดนักยาระเวียนน้าวรีบันไดดาวเปิดตาอันไม่ใช่ก้าวเมียนจะเทียบต่างตัวต้องหาการเอเดียดาวกระอองแม่นตั้งกิลาตะกอดับปะเทียกูเมียนจันไนเปรียบดาวิกมภูในขนมกิลาตะแปะเตยตาวเมียนเยเยเยแต่งตัวดาวจ่อเนี่ยยี่คือคิดตัวจะบกกลมจะเท้าเกินหายอุตินโนรีกีริกริกีอุตินโนกันเนมเต็มกระทาเกินหายตั้งเอเยะและแม่จารกังในธรรมะตรีนุไอ้เมื่อกุฏิจารกังเอาเสียแม่บังคับในกลายอภิรยะลางให้หัดทำการบริมิตจักรดาราโปร่งจังบริวารเมื่อกันได้เจงได้แล้วเมื่อกลางแทนเมตตาสุภาในที่บาลจักรดาราสุภาเปรียงโปร่งจังบริวารเมื่อกันได้เจงได้แล้วให้ถึงเจนสวานั้นเป็นคนที่ท้าสมานกาวเกี่ยมวยหนึ่งลึกขนิงตัวอัฐหายต่อเสียงจาระปุริศาปุริศาปริจาระปรับข้อที่จาระจาระประตักกิ้งปริจาระปรับแต่งลายงัดฟาดดังไฮอาตมดังเลยบันไดเยี่ยมนกตะตะอุติเนตตะในปริจิตปริจิตนุกันตะเตห้าเราจะต้องกราบตูนให้จังเดบปิจูตัสสะนาปริจีปนิมจังเดบปิจูเจ้าจังเดบปิจูเต้าปริปริจีปนิมจังเดบปิจูนัวกันฟังบอกให้กัดฟังคือให้ไทยเนาะทางนั้นในตีไปทางเอาแต่ตีในจังตรังในจีตรังกระดาษตะโยจีเตตรุงประกอบให้แต่และในกายยังในตู้ในปุลปักเตโตขนองคางจังไรตู้โพโตจังตีทางเรียกเรียกเรียกเป็นนู่นเป็นเมื่อมาตื่นไอเสียงนั่งตาตาหลังนั้นอาจจะไม่ได้เมื่อเดินไปเยี่ยงรถตักตักจำได้ไปเจอตักตักในเรียกเป็นนิ่งจำได้ไปเจอนู่นนู่นเป็นผู้เจาะตามหายหาทางในดังไรอันตาสิตะมนุษย์รีมนุษย์ได้ทัดในหายขนองขังขนองแต่งลายตลาดยังตลาดเตะต้องยังระไรเพื่อเบาจะหายดูกินเนี่ยหน่อยรูปร่างหรือใบสันตุกกัตตาหัตไทยริบันไรเซอร์อะโรนันเตาเยอะโดยเจียมการบันเลย
ដំតិហត្ថចាប់ទាំងនៅស្នោនៅសំឡេងនៃខ្សែពិនរែងយូរបស់រាជាបានតាំងប្រវត្តិតាវិណាំងវាទេនតាសាកាលរៀងនៅមុនហើយដេញនៅពិនណាវាតៈនឹងបែបចូលតាញ៉ាំងពិនឲ្យចូលបានន័យថាដេញនៅខ្សែពិននៅយូរកែនៅខ្សែពិនកលាយតិអេយៈតែងដល់ទៅដែនទឹកអេជារីសរីជាអតកន្តោកាមអាចបានិតុងដល់បីតន់តាំងតាមថាហត្ថិននៅដំរីជើងនោះហត្ថិណាដល់ដំរីរីហៈឡើងហើយថាតាំងតាំងតែអនុបត្តិដេញតាមហើយតែតាមនឹងទីនេះមានកាលទីនេះអនុបត្តិតាមទេកាលដេញតាមនេះគឺអ្នកដោយដោយប្រញ្ញាតលអង្កាយយោរីពួកនៃពលអោហើយក្រាងនៅហើយរិះអេរីជារីសរីជាអេកកោវៈតែម្ដងឯគុណហើយតែបានលៀងហើយអថៈគ្រានោះតែពុរិសារីបរោះចម្លាយចាំបេតិជោតស្សៈនៃព្រះជាតានិចិនបេតិជោតិយតាដែលប្រកបទុកហើយដែលព្រះអង្គប្រកបទុកហើយតាទេទុក្នុងខាងទាំងឡាយគោចកទាំងពីរកាន់ឥតស្វាចាប់បានហើយនាំអតិមន្ទនៅព្រះជាតានិចិននោះអតាំងទៅបានថ្វាយហើយរញើដល់ព្រះជាអត្តនរបស់ខ្លួនថាគេនៅពលានិកាយយោឬពួកនៃពលអត្តអតិមន្ទនៃព្រះជាតានិចិននោះញាត់ថ្វាយដឹងហើយអមិតតវសកតតិរៈនៅជាវៈនៃព្រះជាតានិចិនណាត្រង់ជាងទៅហើយកតនោះដែលទៅហើយអកនោះកម្មអំណាចអមតៈនៃព្រះជាជាទៅត្រូវនៅជាវៈនៃព្រះជាតនិមិត្តេត្រង់ជាងទៅហើយកម្មអំណាចនៃទៅត្រូវនិយាទៅកម្មជាវិរង្យយ៉ាងកងដូចតនិយាទៅផ្សាយនៅហើយព្រះដល់ខាងក្រៅអតិនៅហើយចំណែកទៅតោឬព្រះជាតនិចំណែកទៅជាហៅថាញ៉ាងនេះចរោះឲ្យចាប់ហើយទៅណាំងនៅព្រះជាតនិមិត្តេទីយៈទីហាងអេយៈចាប់ទាំងរស់តែម្ដងបច្ចុប្បន្នបានដាក់ចុះហើយចរកេរហើយក្នុងផ្ទះសម្រាប់ដាក់នៅចោលឯកាសនឹងមួយខ្នងទុតហាទៅស្វាញ៉ាងទីបាត់ហើយទីរាំងនៅព្រះទៅវិថាខែជាយៈបាណាំងនៅត្រាជ័យទីកទេតែក្នុងឲ្យអស់ណាណាតយោនៅវេទក្របតយោថាវាមិនទុតបណៃបានទេអញ្ចឹងតយោនិយាយគាត់ឯងណាបតមាក៏បានទុតិយាក៏បានដែលអញ្ចឹងថាតអាទិកទេអស់ថ្ងៃទាំងឡាយតយោ3ថ្ងៃឧបេណោរីទរិជាតនិពេបច្ចុប្បន្នឲ្យអារតទេនៅរាជបរមអ្នករក្សាទាំងឡាយកហាំងគោរាជាតតវេថាដូច្នេះតាតាយទេថាដូច្នេះតរយៈទីទៅក្នុងថ្ងៃទី3ណាបានជាថាតាតាវិព្រោះទួអ្នកយាមទ្វារនឹងដែលយាមនៅម្នាក់ឯណាវិក្រៅដូច្នេះព្រះថាតាតាតែបើសេចក្តីនោះថាជាមនុស្សម្នាក់ត្រូវកាត់បាត់ថាតាតាហើយចឹងតាតាហើយបាទរីជារីជារីជាយោរបស់អ្នកទាំងឡាយចង់ហើយមកកកោទៅហើយកាន់ថាមេនទីណាបានអារតតាឬអ្នកយាមទាំងឡាយអាហង្សោគោហើយបច្ចាមេត្តាលៈទេវតីទៅថាដូច្នេះហើយមកថារីជារីជារីជានៅនៃយើងទាំងឡាយ
ទៅវត្តុកំពុងផិតជាយកតាណងនៅប្រាជ័យអាចារ្យមកតោនៃជាហេតុទៅហើយចិនទៅអ្នកដោយចំណិតថារីព្រះជាជាស្ត្រីអាចារ្យមកនេះថាជាស្ត្រីមិនតោមិនតោមិនកាត់ត្រឡប់នឹងតែស្ត្រីនៃទីអញជាហេតុចាប់បានហើយគឺទៅគុំបផិតទៅស្ត្រីជ័យដោយចំណិតថារបៀបហ្នឹងបតីនៅរីវិញតបការលើហើយតវេជ្ជណាននៅទៀតនោះអាហពូហើយទៅជាតាំងពីមេកាមាននេះអេកាលៈនៅហូតដល់តិរតិវិតិសាធិណេះថាកិរិយាឬអំពើរាងយោរបស់រីជាតំណាងតាំងនៃអ្នកទាំងឡាយអេកានេះកាមានអ្នកឈ្មោះថាយ៉ាងម៉េចណាអត្ថិតែមានមានប្រទៀនអ្នកតពរយ៉ាងវិយៈដីដីជាកិរិយានៃមានប្រព្រឹត្តទៅខាងនៃសត្រីអង្គបានតែអ្នកនោះចុះក្រែងណាតែដូចរីជាណាំងចាហេតុថាវិស័យទៅតាមវាហើយឬកិរិយាគឺទៅរីជារបស់អ្នកទាំងឡាយចាប់បាននៅទៅរីជាជាសត្រីហើយលែងទៅរីណាតែរីជាណាំក៏សុទ្ធតាមារីតំវិរីកោរីកិរិយាជាករិយានៃអ្នកទាំងឡាយចាប់បាននៃសិរីជាជាស្ត្រីហើយសម្លាប់បាត់ទៅទៅគូក្របាននេះថាវាជារីសិរីជាថែបាត់ទៅណាតាមហើយញ៉ាំយើងទាំងឡាយនេះទៅជាទុក្ខាឲ្យអង្គុយនៅហើយទុក្ខាជាទុក្ខទៅយទុតែផាត់ជាយតាណឹងដោយប្រាជ្ញតែរឿងទៅអារកថាទីនៅយើងតាមនោះចង្ការទៅហើយក៏ទៅសំក្រទៅហើយអាចនៅក្បីតាំងនោះរញើដល់ទៅជាតើចាំអ្នកទៅតោឬរីជាចាំអ្នកទៅនោះអាចតាមមកហើយពុទ្ធិទូហើយតែចាំបុរៈតាមអេវង្គទៅទៅទេសរិណាក្រាបានឫថាខាងរីព្រះអង្គវទិសិទៅទូអេវង្គលីតែចាំគាត់មកឫបតីនៅរីទៅណហពោហើយអាមេហារិជ្ជៈទៅថារិជ្ជៈណារិជ្ជៈបតនារិយអាមេអាព្រះករណាតៃរ៉ែហើយណោដូចប្រយោគលើថាអាហងឬខ្ញុំបតីនេះតៃទូអីខាងយ៉ាងនេះកាច់ចាំងចិត្តណែណាប្រយោគលើអានោះប្រយោគបន្តមកគឺមិនដាច់ដាក់ទេប៉ុន្តែត្រូវយោងពាក្យពីលើយកមកយកមកបន្តិចតាមសម្បត្តិចូលតារិកម្មបច្ចុអាហតូនហើយតាភុលៈចាស់ចាំណាប្រះអានោះចាស់ទៅបានត្រូវនៅចាស់ទៅនឹងណាណាហើយថាចាសុរីទៅទៅហើយមិនប្រយោគទៅមិនប្រយោគបិណ្ឌថាហើយបានឡើងហាំងដូចយើងឬតែជាតាមនេះមិនឡើងតាមនៅព្រះអង្គប្រមាណដូចថាបានតែរីលួតឬរូបផលមួយប្រភេទយ៉ាងនេះតែរបស់ព្រះអង្គអត្ថិតែមានឬតាំងរីព្រះអង្គចាស់ទៅទៅចាស់ទៅទៅមិនហើយតាំងបានតាំងដល់មនុស្សណៃថាដល់យើងផងឬបាននៅទីនេះខ្លៅតែទៅនៅរីវិរិយជាទៅអាហៈទៅហើយតាទុលៈយ៉ាងទីទៅឧបិថានេះណាចាសុរីក៏ទៅហើយអាហង្គរីខ្ញុំព្រះតាមនេះនឹងឆ្លើយហើយមកតាំងបានតាំងនៅមុននោះស្រង់រីព្រះអង្គបានសិក្សាស្វែងសង្គមហើយមកលើខ្ញុំព្រះអង្គចង់ថាពុទ្ធកណ្ហតមយេក្នុងសម័យជាទីរៀនចង់ថាកិច្ចចូលរៀនយកតាំងបានតាំងនៅមុននេះចុះ
គណៈសន្តិថាស្វាងរីព្រះអង្គបានទិសតិនិងស្វែងគុំមកដែលជាព្រះអង្គកាន់ដូចម្ដេចកើតចាំបែបទៅតើចាំបែបទៅអាហពូលហើយកាន់និងអាហាហើយតាំងរាទិសតាមនេះគឺថាដូចណាថាអាហារីយើងរាទិសតាមនេះនៅស្វែងគុំតាំងដោយព្រះអង្គកាន់ដូចម្ដេចកើតណាកាន់និងអាហាទៅកាយាហានមកទីលោកនៅតែកាន់នឹងចោលទៅនៅតែព្រះអេតិកអីខ្លះទីជាយៈទឹកប្រយ័ត្នប្រយ័ត្នដែលហ្នឹងទៅប្រយ័ត្នហើយអញ្ចឹងគឺទីអីថាលោកនៅតែមួយអាខ្លះប្រាក់ជាយៈមួយទីកអាហង្គយៈអាហង្គមួយទៀតប្រមាណ3សន្ទុះមួយដល់ឈ្មោះតាមតាមទៅទៀតចន្ទបច្ចុប្បន្នតោរីព្រះជាមានចន្ទបច្ចុប្បន្នអហតោហើយកណ្ដាលនៃសតិទេថាដូចស្វាងរីព្រះអង្គអ្នកវិញទីសតិនឹងមិនតែសង្គមទាំងដូចម្ដេចកើតតាមចន្ទបច្ចុប្បន្នតោរីចន្ទបច្ចុប្បន្នអហតោហើយនៅវិញទីសាមីទេថាដូចនោះអហង្គរីយើងនៅវិញទីសាមីនឹងមិនស្វាងសង្គមទេទៅនៅរីព្រះជាមានទេអហតោហើយអហង្គទៅអ្នកទេអ្នកតាមនេះទៅថារិទ្ធាអានទៅអរិខ្ញុំព្រះអង្គអ្នកតាមនេះនឹងមិនឲ្យដែរណាបានចាំដល់ទៅទៅចាំដល់ទៅអាថាទៅឲ្យអេវ៉ាំងលក្ខរតានេះទៅថារិទ្ធាអេវ៉ាំងករណីមេតាហើយយ៉ាងនេះសន្តិការលៀងរិទ្ធាថាអេវ៉ាំងអតិសនេហាទៀននេះមានការបរិយាមិនឲ្យយ៉ាងនេះសន្តិការលៀងអាហងដូចយើងករតានេះនឹងធ្វើរឿងជាណាំងនៅអាជ្ញារបស់ព្រះជាតិទៅដល់ព្រះអង្គតាមចាំបែបជាណពុទ្ធិនៅរីព្រះជាតិលើនៅហកោហើយក្រៅហើយលះចតកៈទេថាដូចណែសច្ចំនៃព្រះអង្គក្រៅហើយចូលទៅចុះហើយចង់ថែមក៏បានថារឿងជាណាំងនៅអាជ្ញារបស់ព្រះជាតិណាថែមមកស្ដង់រីព្រះអង្គទីករោអតិជាអ្នកជាទីករៈកិរិយាសកចំពោះកិរិយាមេរបស់ទេវគុណគណៈសន្តិថាហើយមកទៀតស្វាងរីព្រះអង្គអ្នកទីក្រោអតិមិនមែនជាឥសរៈចិត្តសកចំពោះចិត្តហើយនោះមេនៃក្នុងខាងដើមទេរីជារីបរិជាសត្វវាងលើហើយតោរៈចិត្តទីតាំងនៅចំលែងណាចិត្តជាហើយតែគំរាមអីតោរៈហ្នឹងតែអ្នកព្រះថាតែថាគឺនៅសំឡេងគម្រាមនៃបុគ្គលអ្នកព្រះខ្លះណាចិនទៅថាគិតថាកថាលខលកិនហេតាមីទេថាដូចណាណាឧបចិនទៅទេគិតថាទីម៉ាំងមិនតាំងលះកិនហេតាមីទេថាដូចណាតែដូចក្នុងផលើថាអហង្គឬអញកាន់ហេតាមីនឹងរៀនយកមិនតាំងនៅមុនទីអ្នកតវិញ្ញាសរបស់ព្រះជាព្រះនិទេនេះកថាលកោដោយប្រការដូចម្ដេចនៅហើយក៏តរទៀតថាមកវាគឺអញអ្នកកតាបានអាយឧបមាំងបានតាំងអញ្ញាជាមេទេតុងដែលបីញ៉ាំងបុគ្គលតីកថាញ៉ាំងញ៉ាំងបុគ្គលតីហើយជាមេទេតុងឲ្យចេះនៅមុននេះបានទេអហង្គរីអញថាខាងក្រៅនោះអហង្គរីអញគឺតរាងញ៉ាំងទីបានរបស់អ្នករបស់អញទៅកាន់ថាទៅក្រៅរៀនយកថៃតាំងតែក្នុងកណាអេតតៈហើយណាឧបីមេរៈមេព្រះជាព្រះនិព្វាននេះនៅកាន់ហេតានេះមិនរៀនយកតាមទៅទេក្នុងសណ្ណាតាតាទីទៅយ៉ាងនៃទីការលើវិញតាមន័យថាឲ្យទីការនោះកុំកុំទៅរៀន
ទៅរៀនមកហើយបានរៀនហើយរៀនពីកូនកូនកំពុងទៅទៀតបាទដែលគឺយកទុកនៅក្នុងកាយអត្តកថាគ្រានេះចាំដល់ជឿតរីព្រាជាជំនាញចាំដល់ជឿតហតូហើយណងគឺទីណងនៅព្រាជាជំនាញទៅនោះអាអញ្ញសកវន្តតកឧកញ្ញន្តតកតាំងកសិទ្ធិឧបេថាដូច្នេះកាស្វាងរីព្រះអង្គណែអញ្ញសកបកលសកមេតាបកលដីវន្តតវាកញ្ញន្តតកតាស្វាយគុំហើយរៀនយកកសិទ្ធិនឹងឲ្យតាំងបានតាំងនៅមុននោះរីអើពេលនៅទីព្រះជាព្រះរៀងពេលណាហាក់ទៅហើយអាមេថារិយៈទេថារិយៈណារិយៈបងបិទងាមរីអាមេព្រះករណាត្រៃស័យហើយរិទ្ធចាំដែលជាតោឬព្រះជាព្រះរៀងចាំដែលជោអាហាក់ទៅហើយពេលមហិអាមហាកាំងឡាវាជាហិទេថាដូច្នោះពេលណាហិបើដូច្នោះខិតជារិយតីកោអេតាមនៈករេក្នុងព្រះអាមហាកាំងរយើងអភិនិយបាទតតាកិច្ចជាខិច្ចជាយៈមេតាសត្រីសូមនោះអន្តោតាមយ៉ាងនៃសន្នាយៈអង្គុយក្នុងខាងក្នុងនៃយ៉ាងនោះអង្គុយហើយក្នុងក្នុងនៃយ៉ាងនោះស្វាងរីព្រះអង្គទីតាមយ៉ាងគឺតវៈស្ថិតនៅហើយក្នុងខាងក្រៅនៃយ៉ាងនោះដែលទឹកវាជាហិចូលបង្រៀនបានតាំងនៅមុនអតីតនៅរីឯពេលអាហៈទូហើយតើពុទ្ធមារិយលក្ខណានេះទេថាដូចជាអរិយវពិតអរិយតើធុរីប្រតិថើណាថើមកខច្ជាបរិយសត្រីកោមរីខច្ជាវិរិសត្រីកោមរីបៃថសត្វទេវាឬថាប្រខ្វាន់ហើយទៅទៅលើកបច្ចុប្បន្នអហង្គរីទេសង្គមចាស់តាមនេះមិនអោយមិនតាំងថែមកដែលមានអត្ថយាដល់ស្ត្រីវានតន្តយាការខ្វាយបង្គំតតាក្នុងព្រះនេះឬជាព្រះជាកាន់ថាទៅហើយអហៈប្រាប់ហើយគឺតរងនៅទីដាវាសិលកតាំងនោះវាសិលកតាំងឯងតតាតែថៃលើមិនដែលថាដែរណាទៅយានៃវាសិលកតាអំនិអេកោលៈដែលហេតុដល់ចាំពីតាមនេះទេថាដូចណាថាអានិញរៀនមានខាងខបតិទៅចោលឬប្រះខ្លួនអេកោម្នាក់ជាមានទឹកតែចិត្តມັນតាំងដើមមុនអាណត្តិខាងកាត់ខ្លៃបបានណាអានិញគឺអញមកតាមមិនអាចតាំងມັນតាំងអញ្ញាំងបុគ្គលាណាថាហើយយ៉ាងម៉េចគឺតាមណាជាមេតេតុងដើម្បីញ៉ាំបុគ្គលដែលទេអាចក្នុងមួយនេះបានទេខាងរីលៀននៃសេចក្ដីខាងគុយហើយអន្តរតាមយ៉ាងក្នុងខាងក្នុងនៃយ៉ាងដោយ៉ាងទឹកថាកាយលង្គមហើយតាំងតាំងខាត់ទឹកទេទរតាំងនៅប្រោះគ្រឿងនោះកញ្ឆៈចូលរៀនយកមិនតាំងនៅមួយតោតាំងខាត់ទឹកទេទរតាំងឬប្រោះគ្រឿងនោះថាថាថាមកហើយរីតាមយ៉ាងក្នុងខាងក្រៅនៃយ៉ាងដោវាកសតិនឹងបង្រៀនទៅហាងអលៀងអាហាងរីហាងចំវិតាលីនឹងរៀនយកតាមដឹកការពីសំណាក់តវៈមេមានវិញណាតារទឿចៅចាំដែលបច្ចុប្បន្នតោរីរីជាតិគណនដែលបច្ចុប្បន្ននេះតធ្វើទេប្រាប់ហើយកាត់ផ្លាធ្វើហើយកូនកាត់ផ្លានឹងជាសមានតាជាកិរិយាទេសនារបស់ប្រទេសទេកាត់ផ្លាធ្វើគឺអីតែភីតរាំងនៅកូនត្រីខិច្ចខិច្ចជាងឲ្យជាស្រីកូន
វិសរងទីនោះនៅគរិជាគណនទីកាយនេះសង្ឃកតថងឲ្យជាបរិខ្លួនមេសាំងហើយហើយទៅជាមេណាំងអញ្ញមញ្ញាំងសន្តវៈករណយោមៈព្រះខ្លាអំពីជីវិតវេនៅសន្តវៈទៅវិញទៅមកនៃជាងទាំងឡាយទាំងឡាយនោះណាអេវាំងដោយបការៈយ៉ាងនេះឯងណាតោអទីនៅឬព្រះជាទេនោះណាតែហិតហិតវៈហិតនៅហើយក្នុងខាងក្រៅស្មោះវាទេទេបង្រៀនហើយបានតាំងនៅមុនតស្សាអត្ថយាទីតយាដល់ទីតាមនេះអានតោតាមយ៉ាងវានតេខានិកម្មណាយៈដែលផ្សាយបង្គំហើយអង្គុយនៅហើយក្នុងខាងក្នុងដីចំណោតែប្រែម្យ៉ាងទៀតតែតោឧបេនៅរីរិជាទេនោះតស្សាទីតយាមានកាលទីតានោះអានតោតាមយ៉ាងវានតេខានិកម្មណាយៈតែអង្គុយហើយអង្គុយនៅហើយក្នុងខាងក្នុងនៅយ៉ាងណោមវាគឺទៅរៀនអាចតែទីតហិតទៅតាយៈថាមើលហើយក្នុងខាងក្រៅស្មោះវាគឺទៅរៀនហើយនឹងតាំងមុនណាតែដល់ដូចនេះថាថាដូចតមកអេកទីកសាំងដល់ថ្ងៃមួយទៅនៅរីទេណាបាត់បាទូហើយនឹងធុយតរាំងនៅទីបាននោះទៅណាប់ប៉ុណ្ណឹងវិជ្ជមាននឹងទៅគឺព្រះអង្គកាលទូលរឿយរឿយមន្តៈប្រទាំងវត្តតាំងវត្តសំអកតំតាំងកាលមិនអាចដើម្បីទូលនៅវត្តនៅមុនលោកបានណាថារេខុជាលៈរហូតដល់វគ្គទេហិទេថានិក្រណាដែលថាមុននឹងកលិយរបស់ថាវិញថាមិនទៅខំរបស់ខំជាថាខុជាแม่ไม่ก้มอะไรจะได้นั่นก็คือว่าอะไรนี่คือลักษณะไอ้ลักษณะในบ้านเขาคือนี่คือเงียบเขาคือไอ้แล้วเนี่ยได้ด้วยกัญญานะนะปัจจัยไตรยนะเขาคือแล้วดาวลักษณะไตรยนะเขาคือลักษณะไตรยนั้นกัญญะนะยังถ้าเขาคือแม่ไม่ก้มอะไรจะได้มันอาจแต่ว่าอะไรแม่ไม่จะได้เขาคือก้มในบ้านเนี่ยណាចុះដែលលក្ខណៈមានដូចនេះតែណាមិនក៏បានតែតែតែមួយមានមួយទៀតជាលក្ខណៈនេះបានត្រូវប្រែលក្ខណៈមានមុនតាមមុខខាងរីមាត់មេរបស់ខអាទេពហលោថាកបលាំងណាមានរិទ្ធបបោមាត់ក្រាស់ក្រៃទេណាអថកតលាំងហ្នឹងរិទ្ធបបោមាត់អានឹងទៅលក្ខខណ្ឌទៅអហង្គរិទ្ធឯងតោសយិតាមនេះមានផ្ទះក្បាំងរីហោវតេសិទុថាអេវាំងណាមានអ្នកមកថាយ៉ាងដូចវិញណាតាមទៀតថាតាភិទ្ធីតារីទីតានោះគិតថាខំហើយណាតែថាយ៉ាងខំនៅវត្តបាពូលហើយហរិលៈអតិទេថាដូចនេះអតិកតៈលើកឡើងហើយគឺស្ដៅឡើងហើយតាមនេះកណ្ណាំងនៃជាមេវណ្ណោទីខ្វាឃើញហើយតាំងពីនោះដែលគ្រូជាទីនោះយកជាលើមានការទៀតតាទេខ្វាំងនេះតារិកនេះឧបេនមានអ្នកទីគ្រូជាវិរៈគុណក៏ទេពលហើយអាហៈប្រាប់ហើយអញ្ញោលក្ខដូចនៃអង្គតិតារិកនេះណាថាម៉េចថាអានឹង
អរេហ្នឹងវាមិនបាត់ទោះបីលឹកអីក៏ដោយមិនបាត់អត់មានលឹកទេណាហើយចិត្តកតហេនេះជាណាលក្ខណៈតន្តាជាវិក្រោះដូចចឹងចិត្តកតហេណែក្រោះគំលងហើយកំណាជាអាកតហេខ្លួនអាសុខៈកំណាឫកាយណាអរេចម្រាញ់ស្វាងរីឯងនៅទីសិទ្ធិសង្ឃណិតណាថៃមកអត្តយាអត្តយរិសត្រីណាមានទីតាប្រកបស្មារតីយើងគឺជាមានអ្នកដល់ទៅឈ្មោះថាជាស្ត្រីកូមរីណាថាទៅហើយយើងថាទៅកូមណាបានប្រទេសនេះណាដល់ស្ដាយយ៉ាងដល់នោះឃើញរីជាទេមិនព្រមទោះខ្លាំងឬមានការអតិជាអ្វីដែរបានមានឆ្លើយថាណៃថាអហង្គវិញខ្ញុំណាទីតាជាទីតារញ្ញើរបស់ព្រះជាវាតលកតាមេញឈ្មោះវាតលកតាទៅទៅនៅរីករាយជាព្រះមទេនហតូនហើយទៅតាទេលៈកធិសិទៅថាដូច្នេះតែទៅតាឬបិតាទៅរបស់មានកធិតោតាប្រតាំងនៅមានមិនអង្គដល់ខ្ញុំកធិទេតូនហើយថាជាទេថារីសត្រីកូនដូច្នេះហើយវាតលកតារីវាតលកតាហតូនហើយមិនហានកធិតោទេលៈកធិសិទៅថាដូច្នេះថាទៅតាឬបិតាកធិតោទេទៅដោយការប្រាប់មិនហានដល់ខ្ញុំតរកាត់ឆ្លើធ្វើហើយតាំងនៅព្រះអង្គតាំងកកឋិនឲ្យជាប្រោះខ្លួនក្រោយទេណាអានេះក្រោយទេតែធ្វើយ៉ាងម៉េចបតមាណាយស្វរិអេគណៈបតធានតាំងអានឹងក្រោយទេនឹងបតមាណាយស្វរៈកធិសិក៏ដែរទីទីទឹកក៏ដែរគណៈបតិទឹកនៅចុងនេះបតធានជាតាំងអានឹងទៅទេបតមាណាយស្វរៈតែបើកាលណាបតធានទីជារឿងជំនោឬទេរោអីទេគឺប្រកាសជាទីចេតនារស្សាឥសកអាទុប្រកាសយ៉ាងអញ្ចឹងក៏ដែរទៅធ្វើហើយហើយទៅជានារីជនទាំងឡាយនេះគោបិទាំងទីនេះណាវត្តបាទោហើយអមហាកាំងលៈវិទិទេថាដូច្នេះក្រឹងទៅធ្វើហើយកន្តវងនៅទឹកដីព្រះរាជាត្រង់គ្នាបានតោតាមយ៉ាងអេយៈក្នុងខាងក្នុងនៃយ៉ាងដូនមិនកិតឬតែម្ដងថាហើយថាយៈចំណាំងរីទីអាកភិតាំងសវិសទេនឹងជាទីគឺបិតារបស់យើងទូហើយអមហាកាំងសន្តវៈករណៈពយមៈព្រោះខ្លាំងអំពីកិរិយាធ្វើនៅសង្ឃវៈនៅយើងចម្លាយណាវាចឹងក៏ខ្លាំងហើយនៅចាំអីទៀតជួបគ្នាហើយណាវាចឹងមុននឹងចប់ហ្នឹងហើយតតថាយកាន់តែតតកោកាលតាពីកាលនៅមកមិនតកណាងវាឬកិរិយារៀននៅមុនក្តីតតកណាងវាឬកិរិយារៀននៅតតក្តីណាភិមិនមានទេវាលវលអញ្ចឹងដែរណារីជាបិអរីពរីជាបិទេទូតែងទូហើយទូហើយណាបិនឹងទៀតណាអើកសិនិកបទជាងថារៀនជាគឺតែបច្ចៈបច្ចតិនេះជាចេតនៃសាគមណាទីការងនៅទីដាននៃចាំងអង្ការជានិច្ចកតាំងកណតិអមអតិថរិណេតែចិត្តកណតិនេះកណតិបទជាងណៃណាចាំមើលថាអញ្ញមនាមានស្វាងឬមានកណហតិណាដែលសិនេះវត្តមាណៃគាត់ថាកំពុងរៀនកតាំងនៅសិល្បៈឬអាបានវាសលតតារីយាសលតតាហពុហើយកណ្ហាមិតាបៈទេថាដូច្នេះតាតបពិត្របិតា
ក៏មិនអាហង្គឬខ្ញុំកណ្ដាហាមនេះកំពុងរៀនរៀនរាល់យប់ដល់ថ្ងៃទាំងយប់ទាំងថ្ងៃអដ្ឋគ្រានោះឯកទីវតាំងក្នុងថ្ងៃមួយពេលនៅរីវសិនអហពោហើយនាងវាសិលតតាំងនៅមានវាសិលតតានោះផតេតាមិគេអ្នកលក្ខតែសានិយិថាដូចដែរផតេមនុស្សមានវាពៈគោកងបើមិនបាច់ផាត់ក្នុងកៅអញ្ចឹងណាមេតាទេវរោរីមេតានិងបីតាទាំងឡាយអ្នកអេយៈសកុនតិទៅមិនអាចតរទៅតោះមួយណាហើយជាតិកបៈតនិយោរីបងប្អូនប្រុសនិងបងប្អូនស្រីទាំងឡាយអ្នកប្រកបតិតែមកាការតំដើម្បីគឺសាមីទីអ្នកកតតៀងមេញឈ្មោះថានៅកម្មគឺស្វាមីក៏បីធ្វើចាក់ជាសន្តាស្វាងរីមានតែសតិមិនហើយមនុស្សជាធៀបចតតិវិសន្តិព្រោះណាគឺតាំងនៅចិត្តម៉ៃហានដល់ខ្ញុំអហង្គឬខ្ញុំចិត្តថាឲ្យហើយអត្ថិតានិនៅរយនៃស្ត្រីទាំងឡាយបញ្ចៈ500បរិវារាំងជាបរិវារពេលដល់មានចាស់តាមិនឹងឲ្យអគ្គមហេសថានឹងនៅដំណែងនៃអគ្គមហេសីជាសិលកតាឬមានវាសិលកតាអហពោហើយតកេលៈជាតពានាឯតិថាដូច្នេះតកេបសម្បត្តិសំហេរីព្រះអង្គចិត្តឯកថានឹងឲ្យបតតថាតាំងដើម្បីស្ថាននៅសុខវិជ្ជនេក្នុងជាអ្នកនេះអាហង្គនេះខ្ញុំចេះថានេះនឹងខ្លាយជីវតទាំងនោះនៃជីវតគុណលោកដល់ព្រះអង្គទៅទីនោះរីករាយជាពលរទេនអហពលហើយតកសានេះថាទេទេថាដូចនេះថាទេមនីលៀងដែលចម្រើនក៏ឲ្យពុកផងហើយតាហង្គនេះយើងតកសានេះនឹងអាចដូចតែពេញថាមកថាបតតថាតាំងដើម្បីស្ថាននៅសុខវិជ្ជនេក្នុងជាអ្នកនេះតាមវាសលតតាឬមានវាសលតតានុវត្តាពលហើយតាទុសាមិឧបិថាដូច្នេះកាន់តែទៅហើយតបកាន់កណ្ដាទៅទៅនៅលើដាវិញទៅខ្វះសង្គមហាថាទៅបានកាត់នៅហើយលតតាឬមានវាសលតតានុញ្ញត្តាពលហើយសាធុសាមិឧបិថាដូច្នេះកាន់ថាទៅហើយតបកាន់កណ្ដាទៅទៅនៅលើដាព្រមទៅថាខ្វាយវិគុមហើយអថាសិបានផិតនៅហើយអេកមានតាំងក្នុងទីដ៏តងគួរតែសាននេះបបទឹកស្វាមីថែមកតាយាវត្តវេជ្ជណាឬពាក្យដែលព្រះអង្គនិយាយហើយសាធុហោតិជាពាក្យល្អអញ្ចឹងក៏បានសាធុហោតិជាពាក្យញ៉ាំងប្រយោជន៍ឲ្យសម្រាប់អត្ថកិរិយានេះតោអេតេណូរីសោតោចន្ទតិគេតោរីសរីជាតនាមចន្ទតិគេនោះសិទ្ធិប្រាសូហើយនាំវាសិលកតាំងនៅវាសិលកតានោះអញ្ញមិតិតាំងសតាំងអេតេថាដូចណែអញ្ញមនុស្សលៀងសតាំងនៅសតៈមិតិតាំងសពហើយនេះវាសិលកតាឬវាសិលកតាហតោហើយមេតាវៈមិតិតាំងតតៈសតាំងអេតេថាដូចណែតតៈដល់ពិត3បានសត្វតាំងឫសត្វតាអ្នកនិតិតាំងមិនតន់ចប់ហើយតាវៈនៅឡើយគឺអថៈគ្រានៅចន្ទបច្ចេតោរីព្រាជាមានចន្ទបច្ចេតដាក់មកបិទ្ធិសុវហើយទាំងអមិតិថានិចនឹងជាសលតតាំងនៅនេះវាសលតតានោះអមិមានមានហើយដូចមុនមកថាសត្វតាំងឫសត្វតាអ្នកនិតិតាំងមិនតន់សម្រាប់ហើយកੰងករណាព្រោះអ្វី
តានយសលតតារីនេះនេះសលតតាហពោហើយអមហាកੰអេកੰលតាតអិតិតរិជ្នាមិនថាតាតាថាអីមានតែមួយដូចចឹងក៏តែអីថាតាតៈវពិតបីដែរអមហាកੰអេកੰវិរង្ចៈណាវិហនង្ចៈលក្ខំណារៀបចឹងបានរីកុលយ៉ាគឺខ្ញុំព្រះអង្គទាំងឡាយបាននៅទ្វារមួយផងនៅវិណៈមួយផងវត្តតិគោគូចំដែលជាតារីបរិជាតនឹងចំដែលជាតិឃើញសួរហើយកੰអ៊ីចាំងហើយចាំងកੰអាណៃទេថាចាំងអម្លាក់មូលមានអ៊ីចាំងករណងរីហើយនេះកੰដូចម្ដេចនៅវិសលតតានៃវិសលតតាអហពោហើយតាតរតੰឡាវត្តតិទុថាដូចនេះតាតបោពិតបីដាចរបានលើថាអោសត្វណាខ្លះដាក់អោសត្វខខ្លះដាក់អោសត្វធោនៅក្រៅនៅគ្នាណាផវិច័យក៏បានធៈវិច័យក៏បានរីអោសត្វអេកੰមួយមុខណាអមហាអមហេហេទីយើងទាំងឡាយទៅហេតុតាទាំងក៏បីកាន់យកឧបចារហាយៈដែលបីប្រយោជន៍ដែលឧបចារបានតះនៅមុនតារកកញ្ញាយៈតាមសញ្ញានៃកាយរដ្ឋក្នុងរាត្រីអធិតៃមានតាសនាប្រហែលនោះរួមមកអមហាកੰអេកੰទ្វារង្ចៈអេកੰវិណង្ចៈលទ្ធំឬកិរិយាគឺយើងទាំងឡាយបាននៅទ្វារមួយផងនៅវិណៈមួយផងមិត្តមណៈតាលើក្នុងកាយជាទីចេញទៅវេលាយវៈក្នុងវេលាគួរឬអវេលាយវៈឬថាក្នុងវេលាមិនគួរវត្តតិទៅខ្ញុំតែឯងយ៉ាងទីខ្លះគេប្រើរួមចេះថាអមហាកੰអេកੰធិរង្ចលទ្ធំចៈឬគេយ៉ាទីយើងទាំងឡាយបាននៅធៀមឬផងអមហាកੰអេកੰវិណង្ចលទ្ធំចៈណាយកលទ្ធំចៈយ៉ាងយកដាក់នោះក៏ត្រូវលោកព្រះយ៉ាងគឺយើងទាំងឡាយបាននៅវិញ្ញាណមួយផងនៅកម្មណកាលក្នុងកាលវិទិចំទៅវិលយវៈក្នុងវិលគួរឬអវិលយវៈឬថាក្នុងវិលមិនគួរវត្តតិទៅខ្ញុំគឺគួររីជារីករីជាសម្ដេចទៅទទួលព្រមឲ្យការធ្វើទៅយកជំនឿអ្នកដែលព្រះអង្គការថារីឬអឲ្យដូចនេះទៅធ្វើជំនឿរីជនទាំងឡាយពីអ្នកនោះពីអ្នកណាខ្លះណាគឺមានបបាទទូតនឹងមានវាសិលតតាណាករិនសុធ្វើហើយណាអេកੰគ្វីរង្ចនៅជាមួយអភិអត្តណោអភិរិទ្ធិតាំងដែលខ្លួនគាត់ចិត្តហើយក្រៃពេកហត្ថកតាំងឲ្យតាំងនៅហើយក្នុងដៃតណៈបយ៉ាងទៀតនេះក៏អើវាមាននិរិយាអ្នកទាំងឡាយតច្ច5យ៉ាងរាងយោរបស់ព្រះជាណាអហេតុសំបានលៀនហើយទៅដូចកੰសੰវិយោណាទៅដូចណាអតារេណការីមេដំរីឈ្មោះការេណកាណារីមេដំរីសតវៈតៃមានអ្នកឈ្មោះសតវៈតៃគឺបតិតៃទៅយោជានេះនេះអះយោទាំងឡាយបញ្ញាសហាសត្វឯកទិយតាំងណាអស់ថ្ងៃមួយតែទៅអស់មួយថ្ងៃណាតើទៅទិសាអរិញ្ញប្រកកាលកោនេះឈ្មោះកោញាតាចយតិទៅយោជនាមនេះអាយុទាំងឡាយ60យោអេកទិវតាអស់មួយថ្ងៃណាអស្តានិទេសទាំងឡាយគឺពីក្បាល
ឧបិដោសាវេលកੰសិចៈគឺសេះនៃវេលកੰសិមួយមិនយកសិចៈគឺសេះនោះវេមិនយកសិមួយកញ្ឆានទៅតែងទៅយោជាអ្នកតថាអស់ទីមានយោមួយជាប្រមាណណាឯកតិហតានថាក្នុងម្ដងក្នុងថ្ងៃមួយអត្ថៃឬតម្រៃណាឡាករីឈ្មោះណាឡាករីថែមទៀតណាកិច្ចឆតិតែងទៅនេះសតិយោជាអ្នកតថាអស់រយនៃយោ20ជាប្រមាណឯកតិហតានក្នុងថ្ងៃមួយព្រះបានលើកថាព្រះជាឫព្រះជាតោអង្គនេះពុទ្ធិលើកការប្រព្រឹត្តអនុស្សរណ៍មិនតាមកើតនៅឡើយឧបដ្ឋថាកោអហោសិបានជាអ្នកបម្រើឥសរៈតនៃឥសរៈជនឯកសម្នាក់អថាកថាព្រះនៅឯកទីខាងក្នុងថ្ងៃមួយឥសរេនិតាឥសរៈជនតាស្នងនោះសហិមកលាំងកាន់ឋានហត្ថាអាកិឋានទៅកាលទៅកាន់ខាងក្រៅនៃនគរហើយនៅហើយមកហើយហើយមកណាបច្ចេកពុទ្ធរីព្រះសេចក្ដីពុទ្ធអេកមអង្គក៏វិសិទ្ធាមានញោមចូលទៅហើយអ្នកក្រាំងកណ្ណកោសੰឌូយៈដើម្បីបណ្ឌបានអលភិតតាមបណ្ដាមហើយអេកាំងថាត់តាំងទេទៅបីនៃចំខាន់មួយដុំតកលៈអ្នកក្រៈវាសៃណងមានរិញអាវត្តនិតតាព្រោះជាយៈនៃអ្នកនៅជាតម្លាអ្នកនៅក្នុងនគរទាំងមូលជាអ្នកគឺមានឲ្យវិជ្ជាហើយតែបាត់ទៅអ្នកមានបានយថាធ្វើទៅអ្នកនៅជាគឺគឺលៀងហើយមិនកំណត់ចេញទៅហើយអតៈគ្រានោះមានរោរីមានអុសតាំងកំណត់ផ្សាចូលទៅរកហើយនឹងបច្ចេកពុទ្ធខាងនៅប្រតិចេកពុទ្ធអង្គនោះអញ្ញតកវេទអ្នកដែលធ្វើនៅបុគ្គលគឺគេមិនស្គាល់ហើយអ្នកក្រៈជារាំងសំបត្តកាលេក្នុងការនៃព្រះសេចក្ដីពុទ្ធអង្គនេះទ្រង់ដាល់ហើយនៅគៀននៃនគរទឹកទេទូហើយអពុវោខន្តិគញ្ជិលាខាងឧបិហើយដែរខន្តិបបពិតលោកម្ចាស់ដែរចម្រើនចំណាលាខាងនៅទៅយកកម្មវិបាកថាគញ្ជិវត្ថុឬវត្ថុអ្វីមួយវាគឺព្រះអង្គលាខាងបានហើយអពុខ្លះដែរឬអតិកពុទ្ធរីព្រះអតិកពុទ្ធអហពលហើយកੰបណៈលកករិអតិថាដូច្នេះបណៈចេះថ្វាំងរីឯងតរិធ្វើហើយអលៈពលាការាំងនៅអាការៈគឺកិរិយាមិនបានលើដល់អត្មាកੰរិហើយនិរោរីមានអហពលហើយទៅមហិលកករសានិទៅថាដូច្នេះតែតូនហេតុដូចថាតូនហេរីលោកនេះដូចព្រះអង្គតវេសថាតូនយានចូលទៅអនុវត្តតាតឡៅវិញហើយតវេសថាតូនយានចូលទៅគណៈម្ដងទៀតអហង្គដូចខ្ញុំព្រះអង្គអ្នកករសាននេះមិនមិនធ្វើជានេះក្នុងកាយឡើយនេះទេណាបច្ចេកពុទ្ធោដោយព្រះរតនកពុទ្ធអហៈទ្រង់ប្រាហើយមេហង្គលៈអនុវត្តរូបថាគុណអ្នកនិវត្តសាបានបើសតិកពុទ្ធោឬព្រះចៃកពុទ្ធនិវត្តតយៈក៏ដូចត្រឡប់វិញសោមេរោឬមាននោះអធិមិច្ចតាមិច្ចរេហើយក្រៃរេក្នុងក្រៃរៈតកលៈមេក្រៈវាសោញ្ញនៅចិនតដែរអ្នកនៅក្នុងនគរទាំងនោះសហរដ្ឋាទេហើយតានឹងនៅដៃក្រៃយៈក៏ដូចទៅហតនៈទៅឡើងនៅកិរិយាតែលេងនោះវិញលេងដោយតាសោ
តោណៈម្ដងទៀតតែជាកពុទ្ធធេមាការព្រះតែជាកពុទ្ធអនុវត្តទៅការមិនប្រឡប់វិញនិរោរីមាអន្តរធិយបាត់ទៅហើយសត្វថាអេវថាមេទាំងទីនោះព្រៀងអថៈព្រៀងនោះឥសរោរីឥសរៈជាសោនោះទីស្វាយៈឃើញហើយព្រៀងតែជាកពុទ្ធខាងនៅព្រះតែជាកពុទ្ធយថាធុតិអ្នកថាធុអ្នកអកិច្ចន្តំតើមានបាបដូចជាគឺគេលៀងហើយកាលនៅមួយឲ្យកំពុងនៅមុនមកវិញទៅថ្វាថ្វាយគុំហើយទៅធ្វើទូសູ່ហើយអតិថានទៅកិច្ចជាលោកខាងឧបថាវិខ្លាខាងទៅបើទឹកលោកនេះចាំឲ្យចម្រើនពេញជាវត្ថុឬវត្ថុអ្វីមួយខាងណាយកគឺលោកម្ចាស់លោកខាងបានហើយអតិខ្លះដែររីបច្ចេកទេសធ្វើឬប្រសាទជាកពុទ្ធអាហៈទៅហើយចរិតឋាននិកੰតੰហាអាវតោអតិថរិជ្ជាអាវតោមានលោកដែលមានអាយុអ្នកយ៉ាងរីអាថ្នាចរិតឋានប្រែកហើយប្រែកទៅហើយនិកੰតាអន្ហៈទៅជាអ្នកប្រឡប់មកវិញហើយអាចេញទៅហើយណាគឺកាន់តែចេញទៅចេញមកបានតោអ៊ីសរ៉ោអ៊ីសរ៉ាជានោះនៅចន្ទទៅសេកិតហើយហើយយ៉ាងលៈលហូតដល់ញាបតតិទីមកទៅវិសតិទុថាដូចណែអាយោរីលោកម្ចាស់យកតតិអកភេទតាមមិនប្រាប់ហើយនៅយាបច្ចិតាំងនៅប្រាថ្នាដែលអញទូហើយយកតតិព្រងនឹងចូលអញ្ញងយកចំណងដូចជាបតីវិញពេញជាវត្ថុឬវត្ថុអ្វីមួយអ្នកលាប់ខាងពវិសតិមិនជាវត្ថុគឺលោកមិនបានហើយណាថាព្រាននេះឧបរាឬឧបរៈជាណឡោគឺតើការរមែលមើលតតាំងមកបានអសបច្ចេកទេសថោសៈនៅព្រះបច្ចេកទេសអង្គនេះទិសាឃើញហើយតតាំងមកបានទៅខាងទៅណាសោរសត្វថាជាអ្នកធ្លាក្លាអវិសហានតើការមិនហ៊ានកណ្ដិតឹងដើមដីកញ្ញកតតាំងមកបានអាជាអ្នកតាយៈព្រោះជាយៈនៃកិរិយាមិនដឹងគេហើថាតតាអត្តនានិពតានិពតាជាយៈនៅជាយៈនៅគាត់ក្នុងព្រះរបស់ខ្លួនសម្រេចហើយឬមិនតាន់សម្រេចហើយយើងចឹងរៀបយកបានណាវត្តតាទៅហើយខាងទៅថោកាអធិយោទេថាអីគេថាដូចនោះកាន់ថាទៅហើយក្រាំងតាន់ទៅឬគឺអ្នកដែលប្រញាប់ពេជ្រថ្វាទៅហើយអមហាកាំងតតាំងនិពតាអីគេថាដូចនោះយកជំនឿនៃការទៀននៅទៅតាំងអតិថានិស្សនាសរិយយៈទេវពុនវត្តោទៅហើយអហប្រាប់ហើយតតាសាំងនៅអ្នកបម្រើតាំងនោះតាតលៈណាលហូតដល់អតិអឺអោសំយោគណាទីវេទីណាអេហេទៅដូចនេះប្រើលេខក្នុងតាមលំដាប់ទៅលើមកអសិយថាផតាំងរីដាយអាណាកាំងនៅយើងនៅទៅតាំងកម្រាញ់ហើយឬបានប្រពន្ធប្រាប់ថាតតាំងនៃបាយបញ្ហាខាងរបស់លោកនៅទីតាំងកន្លែងហើយក៏និយាយទៅអ្នកបណ្ដានឹងថាតាតហើយបាអញ្ញោសុកលោរីបុគ្គលដតីតញ្ញាតੰតណៈលោកតរោជាអ្នកមានសន្តិលោកៈណាហើយតੰតណៈដែលប្រមរបស់របោនេះជាអ្នកមានសន្តិដែលរបោហើយជាអ្នកទៅទៀតណាភិមិនមានទេតែខ្វាំងរីដែរណាតតថាទាំងហើយខិតតាំងតាំងនៅលោកដែលចម្រើនតាំងអង្គនេះជាវេអ្នកដៃចន្ទិសទៅឃើញអ្នកដៃឆាប់បាត់ថាទៅហើយតតថាមើល
ឋានទេទេថាឯទេថាបើសិតព្រះអង្គដែលចម្រើនឬព្រះអង្គសូមប្រទាននៅបាបដែលខ្ញុំព្រះអង្គដូច្នេះក៏ហេតុបានយកឲ្យបាត់តាំងនៅបាបអេហេចូលមកលើទីនេះដែលជាញ៉ាំតោបតាកោឬបរោះអ្នកបម្រើនោះតខណ្ឌទឹកថាស្ទុះទៅហើយឯកវេជ្ជមេនអេយៈដែលជាតែមួយណាត់គត់កណ្ដាស់ក៏ហេតុបានយកឲ្យបាត់តាំងនៅបាបអរិយនាំមកហើយឥសរតិអេឥសរជាតិបាត់តាំងយ៉ាងបាបទៅលើខ្វាយពេញហើយចំណាត់កណ្ដាស់បកាណាទៅរៈទៀតកាច់ឆាត់ថៃទៅតរិយាធ្វើជាអ្នកស័កដៅបាបអដៅធ្វើជាអត្តដងរបស់ខ្លួនអហពលហើយពីនាងសៃខ្លាំងលាក់ទីនេះទេថាដូចថាថ្លាំងរីហើយណាចាំថ្លាទៅហើយសៃខ្លាំងយ៉ាងឆាប់ពីនាងបាត់តាំងយ៉ាងបាត់នេះតាមតាទេហិចូលឲ្យដល់ព្រមអាយៈតដល់បីលោកម្ចាស់អហងយើងទៅនេះនឹងឲ្យបាត់តាំងនៅចំណែកបិណ្ឌពីតើគុណៈទីមេតោអំពីទានដែលយើងស្បែកហើយនេះទៅដល់ឯងតែកថាការដូចអ្នកបម្រើនេះក៏ហេតុថាកាន់យកឲ្យតាំងតាប់តាំងនៅបាទនេះកាន់តែទៅឲ្យជាយើងអ្នកដែលចំទុះតាប់កាត់ថាថ្វាយឲ្យតាប់តាំងនៅបាទហើយជួយប្រពុតថាស័កដល់ព្រះតាំងជួយប្រពុតយ៉ាងទឹកថ្លាថ្វាយលោកគុំឲ្យតាំងចាត់ប្រពុតទៅអ្នកដែលក្រយាដំកល់ចំទុះនៅអី5ថានៅអង្គ5ណាអាហៈពូលហើយណាស់រហូតដល់បន្ទាប់ទីប្រមាណនេះទី6ណាភាគទីហោមិឧទិថានិកាតើថាប្រើលើក្នុងថាអាហង្ខន្តិបាទព្រះអង្គដែលចម្រើនវេលាឬវេលាសក្កតតាចូលទៅចិត្តថិតនៅហើយអាហង្រីខ្ញុំព្រះអង្គណាអាកតោចៈទៅហើយផងអាកតោចៈមកហើយផងជាវិញ្ញាណដែលសន្តិអតិស័យខ្លួនអ្នកដែលរលះដែលលៀនក្រៃទៅណាតើព្រះវិញ្ញាណនេះឬវិញ្ញាណទាំងឡាយបញ្ចៈ5តណ្ណាសតិថៃចតៈវិសតិសតៈកេមនៈសណ្ឋឋាននេះដែលអាចក្នុងក្រិយាទៅអស់50នៅបញ្ញាតា50 160 100 120យោជានាងនាងនៃយោទាំងឡាយមិត្តចិត្តតាមទៅចូលកើតឡើងដល់មកនៅវិញនៅដល់ខ្ញុំព្រះអង្គថាលើអ្នកប្រផលជាវះតនៃសន្តិអេតតនេះតាមទទួលថាចាក់នៅនៃការខ្ញុំព្រះអង្គអាចឆន្ទៈសច្ចៈកែមកផងកិច្ចឆន្ទៈសច្ចៈកោទៅផងក្រៃរាំងរីក្រៃយៈតັບតាំងនៅវិតបៈទេតអង្គថាក្តៅហើយហេតុយៈទៅជាអ្នកដែលដូចជានៅព្រះអតិតណាអាណារីអំណាចហេតុយៈទៅជាសតិថាហើតោសូមជាអំណាចប្រកាសណាដែលដូចជានៅព្រះអតិតមកតមកតថានៅក្នុងទីដែលខ្ញុំព្រះអង្គកើតហើយកើតហើយថាលើអ្នកដែលផាននៅនៃខ្ញុំព្រះអង្គឥមសង្ឃតសនោះតតទៅរីចំដែកបិណ្ឌបណ្ឌតាទៅក្នុងចង្ហាន់បណ្ឌបាទឥមសនឹងនេះតាមេណាគឺម្ចាស់ចំលីឲ្យហើយនៅដល់ខ្ញុំព្រះអង្គអហង្រីខ្ញុំព្រះអង្គ
กิตติธรรมะสัตตมภะเฮกิตติธรรมะสัพพะทีหาไม่ต้องจิเนี่ยมีจำนวนในเถรคือพระองค์เคยง่ายนิสสันติเนี่ยได้อานิสงส์ตัสสาตัตติยาในจำนวนบรรณุก็คือกุปตะริพระสังฆกุปตะสาตรงประหายเอวังหอตอิเตทาโดยนะอาการเสดานเตห้าในโมตนังในการในโมตนี้อิจิตังกันตังไตหันละนะมนุษย์เกติระตายะท้ายติทานเลยขนาดนะนั้นไตติโจละเอวังหอโตะแต่ทานนะท้ายะท้าตัดเถตัดตัดธนากลางนั้นทายอิจันนี้ค่ะอิจังพลังดิพาวนิกนะเอวังหอโตะโจมีนอย่างดังเจ้าแต่ยังกระบาลครามกายตายะธาปฏิปัตตธนาดิจิตโดยกับนั้นได้เนี่ยดังกล่าวตกหายอย่างนั้นเอวังหอเต้าโจมีนอย่างหนึ่งจับอิจิตังรีพาวได้เนี่ยปัตนาหายปัตติตังรีพาวได้เนี่ยตังตกหายจะไม่จะเต้าโจสำไรไปทางได้เนี่ยขับตังเอเยะขับเปลี่ยนตังกัตตารีสำไรไปแก่งหลายสัตว์ตื่นตั้งฟื้นโตเร็วโตโจปิ้งธรรมะตื่นบ่าวเนี่ยจันโตปังรสายะขาใบเดชริประจันเมียนเมียนขนองเตะไทยตีดอกรามไอ้จิตตังรีพาวได้เนี่ยพัฒนาหายสัตว์จิตตังรีพาวได้เนี่ยตังตกหายจนไม่จะโตโจสำรังไปห้างบ่าวเนี่ยขับปังเอเวะขับเหมือนจัดตั้งกตารีตำราใจแต่งร้ายสับปีแต่งอ๋อแต่ไปห้างระบาดเนี่ยยังระบาดต่อมุนโตเรนโตจูติ้งมันในโจติดตายยึดท้าไม่โดยเกี่ยวกับมันนี้เงียบแบบไหนดาวรุ่งเรืองกระดานในท่าเกี่ยท่ารีเกี่ยท่าต่างหลายเจตีมาวิเยนิกไออานุโมเป็นเนี่ยเกี่ยท่าเงียบเนี่ยวันเตอรมเนยสมุขท่าเกียรติท้าสำรับอนุโมทนาสัจเจกุศลเพียงนั้นในพระสัจเจกุศลแต่งลายมันได้แรกนั่งมันดีใจมันนี้ตาประการเนี่ยแต่แจ้งได้เอาในสิกได้ศาสนากรบอย่างวิจิตรคือพระสัจเจกุศลตรงกลางมันได้เกียรติระดับเตะท้ามันได้เกียรติระดับดิฉันได้สัตว์เกียรติยังขนมเกียรติอนุเจตจาริตังริกาปรับเจตขนังกลางมุนอาสะจันเดปจูตาสะในบริเชษเมนจันเดปจูนุอีกยังนุสะเอตระเต้าอุปัฏฐาเก้าดินแบบปรานุตะตีไทยขนังกลางนุเอตระเฮจันเดปจูตาหอเสดางเชียบริเชษประเดียนจันเดปจูสังกายแล้วในเท้าเนี่ยเมื่อมิริเวียนเนี่ยต่างหลายตั้งจักรามย่างมาในนี้นับแต่ตั้งโสกาดลางหายตาสะจันเดปจูตาสะได้ปริเชียปริจันเดปจูนุจะอย่างเหมือนกันนะนิสันติเนี่ยได้อานิสงกรรมสะนิกรรมอาสะนุอาทะลุตอมโมเอกติตังสังไงมิริเชียริปริเชียนักเมตยืนเชิงตัวหายอีเยี่ยนกัยลายะดาวเวกริยากราบจ้าขนองอุทเยี่ยนอุตินอริปริชีปนิวตินเชิงตัวหายกฎหายอาจจะปลายตัดแจงตัวหายกึ่งยืนเชิงหลายกอบใบเรียบตัวขนองทั้งไงนี้โดยขนาดตัดจะ
អចាំអ្នកបសុតតេញាំងការងជាវិការៈនៃស្បែកកន្លែងមហន្តមហន្តេធំធំទៅរេខ្វាយពេញហើយហេរញ្ញសវណ្ណាសដោយប្រាក់និងមាសថាពេលស្វាតកោទុកហើយការេនៅកាតុភេកតុភេលើស្នងនៃដំរីនៃមេដំរីណាទាយៈនាំទៅហើយវាសិលកតាំងនៅវាមានវាសិលកតាបលាយិរិទ្ធទៅហើយអន្តេបរៈតាលការីអ្នកអ្នកសាខាងក្នុងនៃបរិយសង្ឃាយគឺទឹកពួកតម្រៀនទីស្វាឃើញហើយពេលនោះថែមនៅវិរិយជាពលិមទានបលាយ៉ាងតាំងកំពុងរៀបទៅកាន់ស្វាទៅហើយរាល់ជាចង់ក្រាទូហើយរងយោដល់ព្រះជាឬជាឬព្រះជាវត្តាពូហើយទៅខាងកណ្ដាប់កិច្ចប្រាយទៅថាឬអ្នកទាំងឡាយចូលទៅឆាប់ដូចនេះតាហេតុនៅបញ្ជូនទៅហើយជាយ៉ាងនៅគួរគឺទីនៅឬទីញាត់ស្វាដល់ហើយតលះស័កតកខណ្ឌទៅយ៉ាងនៅជាលក្ខនៅគួរគួរជាអ្នកទុះទៅហើយណាស់មកជាផ្សារត្រាយហើយកហាតណៈតសិតតកੰងនៅករងដែលពេញដោយកហាសនៈតាទេសេអភិលិទ្ធហើយនៃសារីមនុស្សទាំងឡាយឥតជាមិត្តស្វារើសឡើងហើយថាប្នៅនៅកហាសនៈទាំងឡាយតកខំទៅទេទុះទៅហើយទៅណាម្ដងទៀតឥតរោទុណោព្រីព្រីជាងទៅទីក្រៅនេះមកជាថ្វាត្រៃហើយទៅយ៉ាងណាប្រកបកម្មនៅករងដែលពេញហើយដៃនេះមកតាទេថ្វាឲ្យធ្លាក់ចុះហើយទេតាំងមនុស្សានាងកដែលមនុស្សទៅដើមនោះសវណ្ណៈលោភិមៈតតញ្ញចន្តានាងអេយៈកាលប្រព្រឹត្តយូរៗព្រោះកិរិយាចង់បាននៅមាសមែនទៅតាបលិដល់ហើយខាងទីវិរៈនៅកងនៃសតអតនារបស់ព្រះអង្គទៅហ៊ីនិវត្តខាងដែលនៅហើយក្នុងខាងក្រៅអថាគ្រានៅកលនិកាយយោឬពួកនៃពលអត្តនារបស់ព្រះអង្គទីស្វាយៈឃើញហើយគ្រាននឹងទីនោះនៅទីនោះអាចេកឋានតាំងកំពុងយាងនៅបរិវារិកាចោមរងហើយតាំងទៅធ្វើទឹកញាំងជ្រាបជាចូលទៅហើយអ្នកកណ្ដាលនគរតើទីនោះឬជ្រាបជាទៅនៅទីនោះកាន់ស្វាយៈទៅហើយឃ្លានអតិសង្ខិតថាវិស័យហើយវាសិលបតខាងនៅជ្រាបអន្តិដាសមានវាសិលកតាថាទេតិតែងតាំងហើយអកញ្ញហេសថានៅក្នុងដំណែងនៃអកញ្ញហេសវធរីនឹងរាយវាសិលកតាយៈនៃមានវាសិលកតាចំណុចនិទ្ធិតាំងចប់ហើយតណ្ណកតេវិញរីតតេទីអក្រានតតេទៀតមានកញ្ញាមានឈ្មោះមានកញ្ញាលក្ខិបានហើយអកញ្ញហេសថានឹងនៅដំណែងនៃអកញ្ញហេសសន្និការទីសំណាក់រងនៃព្រះរាជាក្រដានេថាសាមីកញ្ញាឬមានកញ្ញានោះទីតាហោតិជាធីតាមានកញ្ញាព្រាមនាសៈនៃព្រាមឈ្មោះមានកញ្ញាករុរដ្ឋេក្នុងដែនករោណាមានកញ្ញាព្រៃយៈកដាត់ជាមានកញ្ញាអ៊ីតិនិងអេយៈផ្លាស៊ីជាវៈណាមានមានតៃតាវៈចំណងឬពាក្យមានកណ្ដាលទៅអេយៈថារីមានកណ្ដាលដូចនេះមែនទេមាននាងហើទៅរមែងជាឈ្មោះមានតុទៅទៅដីនៃមេដាអាសាមានកណ្ដាលយៈនៃមានមានកណ្ដាលនោះទ
ិនលតិតាបិហើយវិចិនលដីដាអាសាមេកនិយយៈមាននៃមានមេកនិយយៈនេះមេកនិយយៈហើយទៅជាអ្នកឈ្មោះថាមេកនិយយៈដែរតាមេកនិយយៈឬមានមេកនិយយៈនោះអភិរិយតាទេវចរតនេះជាទីហើយទៅបានជាស្ត្រីមានរូបល្អមានចំណៃព្រៀបដោយស្រីទេពអប្សរគណៈក៏អើទេតារីបីតាអាសាអលថំតោកាមិនបានតាមឯកនៅស្វាមីអនិច្ចវិកំដាសំគូអាសាមេកនិយយៈដែលមានមេកនិយយៈនោះមហន្តិហេមហន្តិហេកោលេហេយាយទីតោទេសោមីគឺប្រកោលធំធំទាំងឡាយធំធំបានដឹងហើយបច្ចុប្បន្នគម្រាមហើយតំហេអ្នកម៉ៃហាងទីតោអនុឆ័យកាយទេថាដូច្នេះអីយើជាសិលនឹងជូនទៅហើយតំហេទីអ្នកទាំងឡាយអ្នកអនុឆ័យវិការអដ្ឋថែអដ្ឋជាអ្នកមានប្រទៀតដល់មិនសំគួរទីតោដល់ទីបានម៉ៃហាងរបស់យើងទេអដ្ឋតាមមកឯកទិវសានក្នុងថ្ងៃមួយសត្វខារីប្រសាទដើមលើលោកកេងតើកើត្រឹងប្រណាមើលលោកកាំងនៅសត្វខ្លះដូចតែចូលសកម្មយោក្នុងសម័យជាទីកំចាត់ដងនៅងងឹតទីស្វាត្រង់ឃើញហើយអនាគមិផលកមិសយ៉ាងនៅឧបតមិស័យនៃអនាគមិផលតែជាបតិកមាតិមាកន្តយៈព្រាមនាសៈនៃមាកន្តយៈព្រាមតតជាបតិកាសៈប្រងទាំងប្រពន្ធអតិយៈកម្មយកហើយតតជាករានៅបានអញ្ជើញទៅអត្តនារបស់ព្រះអង្គអកមាតិបានយាងទៅហើយអតិបរិករណថាណង់តាមទីជាទីបំរើនៅភ្លើងព្រះមេកមេក្នុងខាងក្រៅនៅនិគមតស្សព្រាមនាសៈនៅព្រាមនោះចៅទីមនារីព្រាមនោះឡើយគេផ្សាយកលែងមើលហើយអត្តជាវិញនៅអត្តជាតិឬតស្សសត្វកត្តាំងដែលដល់ហើយនៅលំអដល់ប្រកាននៃព្រះគ្រូតថាគតស្សរបស់ព្រះសថាគតចិនទៅផ្សាយគិតហើយឥឡូវក្នុងលោកទេឥមនាតរិគុណអ្នកឡាអ្នកអ្នកទីតរានចាសាមីអ៊ីទិថាដូច្នេះអាហកទូលហើយចាមណៈឯកាមេធីតាលៈឥទេយៈតតថាឯកិថាដូច្នេះអញអពុរិសាមានអ្នកឈ្មោះបរិបរោះអញ្ញាដតិសតិសាចកតថាប្រិទុអ្នកដែលបរោះឥមិនានេះណដ្ឋមិនមានលោកទេក្នុងលោកនេះក្នុងនេះអញ្ញាពុរិសាឬបរោះនេះអនិច្ចវិកលហោតិជាអ្នកដល់តាមគួទីតោដល់ទីដាមៃហាងរបស់អញអញរីអញចាសានុនឹងហើយទីតរងនៅទីដាអ្នកមរតកអញព្រះសាសដល់បរិយោសានេះតោសាវនថាយៈដែលមានប្រយោជន៍ដល់កិរិយាចិញ្ចឹមសមណៈបោទឹកសមណៈទីតារីទីដាឯកាមនៈនៃរបស់ខ្ញុំអធិមាន